សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel លក់ម៉ូតូមួយទឹកមួយទឹក Channel យើងខ្ញុំមានលក់ម៉ូតូមួយទឹកមួយទឹកជារៀងរាល់ថ្ងៃនិងរៀងរាល់ចុងសប្តាហ៍បងប្អូនមានបំណងរកទិញម៉ូតូមួយទឹកប្រភេទស្លាកលេខឬអត់ស្លាកលេខបងប្អូនអាចតាមដាន Channel របស់ខ្ញុំបាននោះបងប្អូនអាចនឹងរកបានម៉ូតូដែលបងប្អូនពេញចិត្តក៏ថាបានថ្ងៃនេះខ្ញុំមានម៉ូតូមួយគ្រឿងមកចែកជូនបងប្អូនសម្រាប់ទស្សនានិងលក់ជូនក្នុងតម្លៃសមរម្យតម្លៃក្រោមទីផ្សារផងដែរបាទបើបងប្អូនទិញយកទៅលក់បន្តអាចចំណេញក៏ថាបានបាទមើលទៅម៉ូតូនេះនៅថ្មីគួសមល្មមយកទៅប្រើប្រាស់បានឬលក់បន្តបាននេះជាប្រភេទម៉ូតូស្អាតដៃជើងស្អាតអត់បុកអត់ប៉ះម៉ាស៊ីនស្ងាត់ហាប់ណែនល្អមើលទៅខ្ចៅខ្ចងវិញអត់ទាន់ដាច់រលាត់នៅឡើយអញនិយាយបានថាវានៅស្អាតច្រើនឬក៏នៅស៊ីនរបស់វាច្រើនយីរួមទៅអាចនិយាយបានថាថ្មី70ទៅ80%សម្រាប់តម្លៃខ្ញុំនឹងដាក់នៅក្នុងចុងវីដេអូឬក៏នៅក្នុង description បញ្ជាក់ផងដែរបើសិនជាម៉ូតូនេះត្រូវបានលក់ខ្ញុំនឹងធ្វើការលុបលេខទូរស័ព្ទនេះចេញពីក្នុង description ហើយបាទបើបងប្អូនចង់លក់ម៉ូតូឬត្រូវការឲ្យខ្ញុំផ្សព្វផ្សាយបងប្អូនអាចតាក់ទងមកខ្ញុំបានតាមរយៈ link ខាងក្រោមខ្ញុំនឹងដាក់ Telegram នៅក្នុង link ខាងក្រោមវីដេអូរបស់ខ្ញុំបាទសូមអរគុណសូមជម្រាបលា